បាលធម៌មានពីរយ៉ាង 1 ហិរិ សេចក្តីខ្មាសបាប 2 ឱតប្បំ សេចក្តីខ្លាចបាប ធម៌ទម្លាយលោភមានពីរយ៉ាង អហិរិកាំង សេចក្តីមិនខ្មាសបាប 2 អតនោតប្បំ សេចក្តីមិនខ្លាចបាប កម្លាំងមានពីរយ៉ាង បតិសង្ខានពលំ កម្លាំងគឺការពិចារណា 2 ភាវនាពលំ កម្លាំងគឺការចម្រើន ធម្មទេសនានៃព្រះតថាគតមានពីរយ៉ាង សង្ខេតេនៈ គឺសំដែងដោយសង្ខេប 2 ប្រធារណៈ គឺសំដែងដោយពិស្ដារ ធម៌ពីរប្រការនាំឲ្យសាបសូន្យព្រោះធម៌ 1 ទន្និខិតាំង បតៈជនចនាំង បទនិងជនចនៈដែលអាចារ្យបង្កទុកមកខុស 2 ហត្ថោទន្និតោ សក្តីដែលអាចារ្យនាំមកខុស ចំណែកធម៌ដែលនាំឲ្យព្រះសទ្ធំមិនសាបសូន្យក៏បីជ្រាបសេចក្តីផ្ទុយគ្នា បុគ្គលពៀមានពីរពួក 1 ជាបុគ្គលមិនឃើញទោសតាមទោស 2 ការបើគេប្រាប់ទោសក៏មិនទទួលទោសតាមធម៌។